កំមុំនៅខេត្តកំពង់ស្ពឺបាទដែលនាំគ្នាកែវកំពង់ស្ពឺតកែវបាទកែវអូយខុសខុសងុនហ្មងកែវដកចេញឥឡូវបាទរឿងបងប្អូនប្រុសស្រីពីរនាក់ស្រឡាញ់គ្នាហើយនាំគ្នារួមរស់នៅជាមួយគ្នាប៉ុន្តែឪពុកម្ដាយខាងស្រីបានប្តឹងទៅនគរបាលហើយនគរបាលចាប់ខ្លួនរួចក៏តុលាការខេត្តតកែវចាប់ឃុំរហូតដល់ឥឡូវហ្នឹងបាទបាទបាទនេះរូបប្អូនណារូបប្អូនមើលមិនឃើញទេបាទអរគុណសហការីយើងលះបង់ដើម្បីរក្សាសិទ្ធិឬក៏គោរពសិទ្ធិមនុស្សបាទរឿងនោះគឺថាប៉ុន្តែមកដល់ឥឡូវហ្នឹងកាលពីមុនមកឪពុកម្ដាយខាងស្រីប្តឹងទាចំនួន30លានរៀលអូហើយទាឲ្យដាក់គុកដាក់ច្រវាក់គ្នាបាទឥឡូវនេះព័ត៌មានមកថាថ្ងៃហ្នឹងទាំងឪពុកម្ដាយខាងស្រីហ្នឹងនិងឪពុកម្ដាយខាងប្រុសគឺបានស្រុះស្រួលគ្នាហើយបាទព្រមគ្នាហើយថានឹងនាំគ្នាទៅកាន់តុលាការដើម្បីដកបណ្ដឹងចេញពីតុលាការវិញអូដើម្បីឲ្យកូនទាំងពីរហ្នឹងអាចគេហៅថារួមរស់នៅជាមួយគ្នាមេត្រីគ្នាទៅតាមប្រពៃណីបាទតាមច្បាប់របស់រដ្ឋយើងចងស្ពានមានមេត្រីបាទឥឡូវនេះគឺថាយោងទៅតាមព័ត៌មានរបស់ភ្នាក់ងារប្រចាំខេត្តតាកែវលោកបាយដឹងថាកាលពីរសៀលថ្ងៃទី17ខែកុម្ភៈម្សិលមិញនេះម្ដាយខាងស្រីបានយល់ព្រមហើយស្រុះស្រួលជាមួយឪពុកម្ដាយខាងប្រុសដោយដកពាក្យបណ្ដឹងពីតុលាការឲ្យកូនប្រុសនិងកូនស្រីនឹងរៀបការជាប្តីជាប្រពន្ធនៅជាមួយគ្នាវិញអូបាទតាមសម្ដីរបស់លោកស្រីផាន់ស្រស់អាយុ40ឆ្នាំត្រូវជាម្ដាយខាងកូនស្រីបានទូរស័ព្ទប្រាប់កាលពីម្សិលមិញមកនៅថ្ងៃទី17ហ្នឹងណាបាទថាមូលហេតុនោះដែលគាត់ប្តឹងហើយដែលគាត់ឲ្យតុលាការដាក់ឃុំឃាំងនោះដោយសារតែគាត់នឹងគឺថាខឹងពេកណាខឹងពេកណាខឹងពេកឲ្យចាប់ឈ្មោះនួនសីហាពីព្រោះគាត់នឹងវាចិត្តខ្លាំងពេកគាត់ថាអញ្ចឹងមិនបានគិតអ្វីវែងឆ្ងាយទើបពេលនេះគឺថាគាត់ដេកគិតនឹងអាណិតអាសូរកូនក៏សម្រេចចិត្តហៅឪពុកម្ដាយខាងកូនប្រុសមកនិយាយគ្នាដោយធ្វើកិច្ចសន្យាជាមួយមេឃុំផ្ដិតមេដៃទាំងអស់គ្នាដោយដកពាក្យប្តឹងពីតុលាការឲ្យកូនរៀបការអូអញ្ចឹងណាខ្ញុំមិនថាខ្លួនឯងទេបាទចំណែកឪពុកម្ដាយខាងប្រុសវិញលោកនួនសុផលបានប្រាប់ថាបន្ទាប់ពីតុលាការឃុំខ្លួនកូនប្រុសរបស់គាត់កូនប្រុសរបស់គាត់មានការលំបាកពួកគាត់ព្យាយាមទៅជួបឪពុកម្ដាយខាងស្រីណាដើម្បីសម្របសម្រួលគ្នារហូតមានការឯកភាពសុខចិត្តដកពាក្យបណ្ដឹងពីតុលាការឲ្យកូនប្រុសកូនស្រីរៀបការជាប្តីប្រពន្ធទៅអនាគតថាទៅអនាគតបើហើយរឿងនេះបញ្ជាក់ដែរថាពួកគាត់នឹងនាំគ្នាទៅតុលាការនៅថ្ងៃទី18ខែកុម្ភៈហ្នឹងដើម្បីដកពាក្យប្តឹងពីតុលាការខេត្តតាកែវបងតុលាការខេត្តតាកែវអើយគាត់ទៅដកពាក្យប្តឹងហើយព្រឹកហ្នឹងចាំមើលតើទៅឬមិនទៅហើយនួនសីហាត្រូវសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី27ខែមករាឆ្នាំ2015កន្លងទៅដោយរឿងសំណុំរឿងកាលពីថ្ងៃទី29ខែមករាឆ្នាំ2014ហើយត្រូវបានពុំដាច់ខាងស្រីប្តឹងថានាំកូនរបស់គាត់ទៅនេះនាំកូនគាត់ទៅនោះអញ្ចឹងជាដើមមកបាទបាទបាទហើយតាមផ្លូវច្បាប់កាលណាព្រមព្រៀងគ្នាហើយមានអាយុពេញលក្ខណៈច្បាប់គឺมันមានទោះមានពេទេឲ្យតែមានអាយុនឹងគឺថាតាមការកំណត់របស់ច្បាប់តាមការកំណត់របស់ច្បាប់គឺឲ្យអាយុពី15ឆ្នាំឡើងលើទៅបាទ